មេត្រូទស្សនិកជនជាទីមេត្រីយើងងាកចេញពីព័ត៌មានសេដ្ឋកិច្ចជាតិយើងទៅចាប់អារម្មណ៍នៅព័ត៌មានទីផ្សារវិញម្ដងដែលជម្រាបជូនដោយកញ្ញាលីសាចាសួស្ដីកញ្ញាលីសាចាអរគុណកញ្ញាអេណាសួស្ដីកញ្ញាអេណាសាជាថ្មីមកកាន់ព័ត៌មានទីផ្សារចាកញ្ញាលីសាថ្ងៃនេះមានព័ត៌មានអ្វីខ្លះសម្រាប់ជម្រាបជូនដល់ទស្សនិកជនចាសម្រាប់ព័ត៌មានទីផ្សារនៅរុស្ស៊ីនេះគឺតកតិនជាមួយនៅស្ថានធនាគារស្ថាបនាកាលពីព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2018នេះបានចុះកិច្ចព្រមព្រៀងជាមួយនឹងការផ្ដល់សេវាកម្មរបស់ Western Union នៅទូទាំងពិភពលោកមកកាន់បណ្ដាសាខារបស់ខ្លួននៅទូទាំងប្រទេសប្រធាននាយកប្រតិបត្តិធនាគារស្ថាបនាលោកកាតូណូរីស៊ីកូថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចុះកិច្ចព្រមព្រៀងថាធនាគារស្ថាបនាមានសេចក្តីរីករាយដែលបានសហការជាមួយនឹង Western Union ដែលអនុញ្ញាតឲ្យអតិថិជនរបស់ធនាគារអាចភ្ជាប់ទំនាក់ទំនងគ្នាទៅវិញទៅមកស្ទើរគ្រប់ប្រទេសនៅទូទាំងពិភពលោករួមទាំងនៅក្នុងស្រុកផងដែរលោកបន្តដែលថាការផ្តល់ជូនអតិថិជននៅភាពងាយស្រួលនិងភាពជឿជាក់របស់ Western Union មានសារៈសំខាន់និងមានមោទនភាពក្នុងការពង្រីកវិសាលភាពសេវាកម្មរបស់យើងបច្ចុប្បន្ននេះមានប្រជាជនកម្ពុជាជាង1លាននាក់កំពុងបម្រើការងារនៅក្រៅប្រទេសដែលភាគច្រើននៅក្នុងប្រទេសថៃពលករកម្ពុជាក៏មាននៅក្នុងប្រទេសផ្សេងទៀតផងដែរមានដូចជាប្រទេសកូរ៉េខាងត្បូងប្រទេសម៉ាឡេស៊ីនិងប្រទេសជប៉ុនលោក Athis Sherista នាយកតំបន់ Western Union ប្រចាំតំបន់ Indochina បានឲ្យដឹងថាប្រាក់ដែលបានផ្ញើដោយពលរដ្ឋកម្ពុជារនៅឯក្រៅប្រទេសដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងក្រុមគ្រួសារក៏ដូចជាសេដ្ឋកិច្ចជាតិទាំងមូលលោកក៏បានសម្ដែងការស្វាគមន៍ចំពោះធនាគារស្ថាបនាដែលបានសហការជាមួយនឹង Western Union នៅក្នុងការផ្តល់ភាពងាយស្រួលសម្រាប់សេវាកម្មផ្ទេរប្រាក់ទាំងនៅក្នុងស្រុកនិងក្រៅស្រុក។